សួស្តីអ្នកទាំងអស់គ្នាជួយជាមួយខ្ញុំទេរ៉ាយូគីថ្ងៃនេះខ្ញុំមានប្រវត្តិរបស់តុក្កតាគំនូរជីវចលដ៏ល្បីឈ្មោះមួយមកចង់ចែករំលែកឲ្យអ្នកទាំងអស់គ្នាបានដឹងដែលតុក្កតាមួយនេះមានឈ្មោះថា Masha and the Bear រឿង Masha and the Bear វគ្គដំបូងបំផុតត្រូវបានបង្ហោះចូលទៅក្នុង YouTube ក្នុងខែកញ្ញាឆ្នាំ2014ប៉ុន្តែរឿងតុក្កតាមួយនេះបានបង្ហាញខ្លួននៅលើកដំបូងនៅក្នុងប្រទេសរ៉ូស៊ីវិញក្នុងឆ្នាំ2009ជា Masha E. Medved រឿងគំនូរជីវចលដ៏ល្បីមួយនេះគឺផ្អែកទៅលើរឿងនិទានរបស់ Rosie ដែលនិយាយពីក្មេងស្រីអាយុ3ឆ្នាំម្នាក់ដែលមានឈ្មោះថា Masha និងមិត្តល្អបំផុតរបស់នាងដែលជាខ្លាឃ្មុំលេងសៀកដែលខ្លាឃ្មុំមួយនោះគឺមានឈ្មោះ Bia Masha គឺជាក្មេងស្រីម្នាក់ដែលគួរឲ្យស្រឡាញ់ប៉ុន្តែនាងមានចរិតរពឹសនិងរឹងរូសគឺនាងចូលចិត្តចង់ដឹងចង់ឮរឿងដែលមិនគួរឲ្យចង់ដឹងហើយម៉ាក់ប៉ារបស់នាងតែងតែខ្វាត់និងប្រាប់ប៉ុន្តែនាងកាន់តែធ្វើផ្ទះរបស់ Masha គឺនៅជិតស្ថានីយ៍រថភ្លើងនៅក្នុងព្រៃមានថ្ងៃមួយ Masha បានដើរលេងនៅក្នុងព្រៃតាមម្នាក់ឯងពេលនោះនាងស្រាប់តែវង្វេងនៅក្នុងព្រៃពេលនោះហើយគឺជាពេលដែល Masha និង Bia បានជួបគ្នាលើកដំបូង Masha នៅពេលដែលឃើញ Bia នាងពិតជាសប្បាយចិត្តខ្លាំងមែនទែនដោយសារតែនាងគឺជាក្មេងស្រីម្នាក់ដែលចូលចិត្តសត្វខ្លាឃ្មុំចំណែកឯ Bia វិញBia មិនបានធ្វើបាប Masha នោះទេផ្ទុយទៅវិញគេបែរជាចូលចិត្ត Masha និងទុក Masha ជាមិត្តភក្តិល្អរបស់គេចាប់តាំងពីពេលដែល Masha និង Bia បានជួបគ្នាមក Bia និង Masha ក៏បានក្លាយទៅជាមិត្តភាពមួយដ៏ល្អមែនទែនព្រោះតែ Bia ក៏មិនបានធ្វើបាប Masha ហើយថែមទាំងផ្ដល់ភាពកក់ក្ដៅឲ្យ Masha និងតែងតែលេងជាមួយ Masha និងការពារ Masha ពីមនុស្សអាក្រក់ផ្សេងចាប់តាំងពីពេលនោះមកនៅក្នុងព្រៃនោះក៏ក្លាយទៅជាផ្ទះរបស់ Masha ព្រោះ Masha តែងតែទៅលេងនៅក្នុងព្រៃនោះជារៀងរាល់ថ្ងៃហើយនៅមានសត្វជាច្រើនទៀតក៏ដូចជាសត្វទន្សាយសត្វចចកនិងសត្វផ្សេងទៀតដែលពួកគេសុទ្ធតែចូលចិត្ត Masha និងលេងជាមួយ Masha រឿង Masha in the Bear គឺទទួលបានការគាំទ្រច្រើនមែនទែនមិនថាយុវវ័យឬក៏កុមារគឺតែងតែចូលចិត្តមើលតុក្កតាមួយនេះសូម្បីតែខ្ញុំក៏ចូលចិត្តមើលតុក្កតាមួយនេះដែរអ្នកទាំងអស់គ្នាហើយរឿងតុក្កតាមួយនេះគឺបានបង្រៀនឲ្យអ្នកទាំងអស់គ្នាយកពីភាពស្មោះត្រង់និងមិត្តភាពពិតនៅក្នុងឆ្នាំ2007នៅពេលដែល Dmitry Loveiko កំពុងតែធ្វើការនៅប្រទេសរ៉ូស៊ីជានាយកផ្នែកអភិវឌ្ឍអាជីវកម្មសម្រាប់ក្រុមហ៊ុនអាកាសចរណ៍មិត្តរួមថ្នាក់របស់គាត់បានណែនាំឲ្យគាត់ស្គាល់នឹងបុរសម្នាក់ដែលមានឈ្មោះថា Oleg Kozokos ដែលជាបុរសដែលមានប្រវត្តិទូលំទូលាយនៅក្នុងរឿងគំនូរជីវចលលោក Loveiko បានពន្យល់នៅក្នុងបទសម្ភាសន៍មួយថា Oleg មានគំនិតភ្លឺស្វាងដើម្បីបង្កើតរូបប្លុក 3D CGI សម្រាប់កុមារអំពីក្មេងស្រីតូចម្នាក់ដែលមានឈ្មោះថា Masha និងមិត្តរបស់នាងមានឈ្មោះថា Bia នៅពេលនោះ Kozokos បានកំពុងតែស្វែងរកអ្នកវិនិយោគកាលពីដើម Loveiko ទទួលខុសត្រូវជាចម្បងសម្រាប់ផ្នែកហិរញ្ញវត្ថុរបស់ Masha និង The Bear ប៉ុន្តែនៅទីបំផុតគាត់និង Kozokos បានក្លាយជាសហផលិតករលោក Loveiko បានបង្ហើបថាវគ្គដំបូងមានប្រជាប្រិយភាពខ្ពស់ហើយខ្ញុំយល់ថាម៉ាកយីហោមានសក្តានុពលខ្ពស់ខ្ញុំបានរៀបចំរចនាសម្ព័ន្ធទីផ្សារនិងរចនាសម្ព័ន្ធអាជ្ញាប័ណ្ណរបស់ក្រុមហ៊ុនដែលយើងមានឥឡូវនេះសប្តាហ៍ថ្ងៃក្រុមហ៊ុន Anima Corp មានបុគ្គលិកប្រហែលជា150នាក់ហើយលោក Loveiko នៅតែជានាយកប្រតិបត្តិរហូតដល់ឆ្នាំ2019 Anima Corp ទទួលខុសត្រូវទាំងការផលិតស៊េរីគំនូរជីវចលនិងអនុញ្ញាតឲ្យមានអាជ្ញាប័ណ្ណពីដៃគូប៉ុន្តែ Anima Corp នឹងមិនមានទេបើសិនជាគ្មានលោក Oleg ដែលជាអ្នកនិពន្ធ Masha in the Bear Masha in the Bear ប្រហែលជាបានបង្ហាញខ្លួនលើកដំបូងក្រោមឈ្មោះជាភាសារ៉ូស៊ីរបស់ខ្លួនក្នុងឆ្នាំ2009ប៉ុន្តែមានតែ3រដូវកាលតែប៉ុណ្ណោះដែលត្រូវបានចេញផ្សាយក្នុងរយៈពេល10ឆ្នាំតែអ្វីទៅគឺជាការកាន់កាប់ជាការប្រសើរណាស់ចលនាត្រូវចំណាយពេលយូរយោងទៅតាមបទសម្ភាសន៍របស់ Syracuse.com ជាមួយអ្នកបង្កើតរឿងភាគគំនូរជីវចលផលិតគំនូរជីវចលត្រឹមតែ2 ទៅ 4 វិនាទីប៉ុណ្ណោះក្នុងមួយថ្ងៃហ
ហើយវាគឺជានឹងមនុស្ស70នាក់ដែលធ្វើការលើកម្មវិធីនេះវគ្គខ្លីៗរយៈពេល6នាទីនីមួយៗក៏មានតម្លៃលើសពី$25,000ដើម្បីបង្កើតរឿងមួយនេះអ្នកនៅពីក្រោយកម្មវិធីកុមារដ៏ល្បីក៏បានចែករំលែកការងារនៅពីក្រោយឆាកមួយចំនួនផងដែរនិងបញ្ហាដែលចូលទៅក្នុងរឿង Masha and the Bear នៅលើគេហទំព័រ Rosie របស់កម្មវិធីតាមរយៈ Sputnik News វាត្រូវបានគេបង្ហាញថាវគ្គ Orchestra British ទាមទារព័ត៌មានលម្អិតមិនគួរឲ្យជឿគំនូរជីវចលបានបញ្ចប់ការគូរ114ដងនៃ Masha ដើម្បីពណ៌នាជាក់ស្ដែងថានាងកំពុងលេងព្យ៉ាណូសម្រាប់តែអ្នកផលិតលោក Loweco ក៏ត្រឹមខែកុម្ភៈឆ្នាំ2019ការបរិច្ឆេទនៃការចេញផ្សាយសម្រាប់រដូវកាលទី4នៃ Masha and the Bear មិនត្រូវបានប្រកាសនោះទេប៉ុន្តែវាមិនទំនងថាកម្មវិធីនេះនឹងទៅគ្រប់ទីកន្លែងក្នុងពេលឆាប់ៗនេះទេក្រុមហ៊ុនមិនត្រឹមតែបានចាត់វិធានការដើម្បីជួយឲ្យស៊េរីនេះនៅតែមានប្រជាប្រិយភាពខ្ពស់ទូទាំងពិភពលោកប៉ុណ្ណោះទេប៉ុន្តែថែមទាំងបង្កើនប្រជាប្រិយភាពផងដែរលើសពីនេះការបោះបង់ចោលនៅស៊េរីដែលមានរយៈពេលមួយសតវត្សរ៍ដែលមានតម្រូវការខ្លាំងនិងទទួលបានផលចំណេញច្រើននឹងមិនមានន័យអ្វីឡើយបើសិនគ្មាន Masha and the Bear និងអនុផលរបស់ Animacord ក៏ទំនងជាឈប់មានដែរលោក Loweco ជាអតីតនាយកប្រតិបត្តិការក្នុងក្រុមហ៊ុនបានបង្ហើបថាក្នុងនាមជាក្រុមហ៊ុនផ្ដល់អាជ្ញាប័ណ្ណយើងធ្វើការជាមួយម៉ាកយីហោតែមួយហើយម៉ាកនោះគឺ Masha and the Bear លោក Loweco បានបញ្យល់ថាយើងគឺជាម៉ាកយីហោ Rosie ដំបូងគេដែលបង្កើតការផ្សព្វផ្សាយមានការ Rosie នៅជុំវិញពិភពលោកហើយនេះគឺជាអ្វីដែលធ្វើឲ្យ Masha ក្លាយជាបាតុភូតអន្តរជាតិ Masha និងខ្លាឃ្មុំអាចនឹងត្រូវបញ្ចប់នៅថ្ងៃណាមួយប៉ុន្តែថ្ងៃនោះហាក់បីដូចជាឆ្ងាយចា៎អ្នកទាំងអស់គ្នាវីដេអូរបស់យើងបានមកដល់ទីបញ្ចប់ហើយបើសិនជាអ្នកទាំងអស់គ្នាចូលចិត្ត content បែបហ្នឹងសូមកុំភ្លេចជួយចុច like និង subscribe ឲ្យខ្ញុំម្នាក់មួយផងដើម្បីទទួលបាន 2k subscriber ថែមទៀតហើយនៅមានទៀតអ្នកទាំងអស់គ្នាបើសិនជាអ្នកទាំងអស់គ្នាចង់ស្ដាប់ពីប្រវត្តិរបស់តុក្កតាគំនូរជីវចលផ្សេងៗក៏ដូចជាប្រវត្តិរឿងខ្មោចឬក៏សម្រាយរឿងជាដើមអ្នកទាំងអស់គ្នាកុំភ្លេច comment ប្រាប់ខ្ញុំផងថាអ្នកទាំងអស់គ្នាចង់ដឹងពីប្រវត្តិអ្វីឬមួយក៏ចង់មើលរឿងអីចាំខ្ញុំសម្រាយឲ្យអ្នកទាំងអស់គ្នាបានស្ដាប់ចឹងអរគុណអ្នកទាំងអស់គ្នាមែនតើសម្រាប់ការទស្សនាវីដេអូដល់ចប់អរគុណបាយបាយ